ចាសសូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់រាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel យើងខ្ញុំបាននាំមករាល់ប្រិយមិត្តមកជួបអត្ថបទព័ត៌មានមួយមានចំណងជើងថាពិតជាថ្លើមធំមែនបុរសម្នាក់ចូលច្រៀងខារ៉ាអូខេអត់លួយឲ្យម្ចាស់ហាងបែរជាអះអាងថាខ្លួនត្រូវជាកូនលោកអុកញ៉ាទេវិចិត្រស្រាប់តែលោកអុកញ៉ាឆ្លើយតបទៅវិញថាចាតែមិនចូលអត្ថបទព័ត៌មាននេះកាន់តែលំអិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតប្រិយមិត្តធ្លាប់ស្គាល់រួចមកហើយលោកអុកញ៉ាទាវិចិត្រដែលត្រូវកូនប្រុសបង្កើតរបស់នាយឧត្តមនាវីទាវិញផ្កាយមាស4មេបញ្ជាការកងទ័ពជើងទឹកនិងជាអគ្គលេខាធិការដ្ឋានគណៈកម្មាធិការជាតិសន្តិសុខលំហសមុទ្រចានឹងអ្នកម្ដាយរបស់លោកលោកជំទាវកាន់ចន្ទ្រាទាវិញហើយត្រូវជាក្មួយប្រុសបង្កើតរបស់នាយឧត្តមសេនីយ៍ទាបាញ់ផ្កាយមាស4ឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពារជាតិចាជាមួយគ្នានេះដែរគេសង្កេតឃើញថាលោកអុកញ៉ាទាវិចិត្រតែងតែបង្ហាញមុខធ្វើអំពើមនុស្សធម៌ជាច្រើនដោយតែងតែជួយឧបត្ថម្ភទៅដល់វិស័យកីឡាជួយទៅដល់កីឡាករមួយចំនួនជារឿយៗដែលពួកគាត់មានជីវិតខ្វះខាតចេះសំទោសជីវភាពខ្វះខាតនិងប្រលែងសត្វឲ្យមានសេរីភាពហើយជាពិសេសនោះលោកអុកញ៉ាជានិច្ចកាលតែងតែជួយទិញអីវ៉ាន់ជូនក្រីក្រនៅតាមដងផ្លូវធ្វើដំណើរចាដោយទិញក្នុងតម្លៃថ្លៃហើយថែមទាំងជូនលុយទៅពួកគាត់ថែមទៀតចាដោយឡែកកាលពីពេលថ្មីថ្មីនេះคลิปวิดีโอមួយត្រូវបានមហាជនដែលនិយមប្រើប្រាស់បណ្ដាញសង្គម Facebook បានមានការហួសចិត្តជាខ្លាំងខណៈដែលបុរសម្នាក់បានអះអាងថាខ្លួនត្រូវជាកូនប្រុសរបស់លោកអុកញ៉ាទាវិចិត្រនៅពេលខ្លួនមិនមានប្រាក់ទូទាត់ថ្លៃខារ៉ាអូខេនៅក្នុងហាងមួយកន្លែងស្ថិតក្នុងខេត្តព្រះសីហនុជាទន្ទឹមនឹងការលើកឡើងពីបុរសខាងលើនេះដែរក៏ត្រូវបានលោកអុកញ៉ាទាវិចិត្របានធ្វើការបដិសេធចាសន្ទੂបដិសេធទាំងស្រុងនិងបានមានការលើកឡើងថាខ្ញុំសូមបដិសេធទាំងស្រុងចំពោះក្មេងប្រុសម្នាក់នេះដែលបានអះអាងខ្លួនថាជាកូនប្រុសរបស់ខ្ញុំមុខចំចាស់ជាងខ្ញុំផងចាដើម្បីជ្រាបកាន់តែច្បាស់សូមប្រិយមិត្តទស្សនាឃ្លីបវីដេអូនេះដូចតទៅចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា